ពិតជាគួរឲ្យសរសើរតារាចម្រៀងលោកនីកូប្រកាន់ចំហមិនទទួលថតស្ពតពាណិជ្ជកម្មបែបនេះជាដាច់ខាតរយៈពេលជាច្រើនឆ្នាំនៅក្នុងអាជីពសិល្បៈគេកម្រឃើញតារាចម្រៀងរូបសង្ហាលោកនីកូបង្ហាញមុខនៅក្នុងស្ពតពាណិជ្ជកម្មគ្រឿងស្រវឹងណាស់អ្វីដែលគួរឲ្យសរសើរនោះលោកនីកូធ្លាប់បានអះអាងថាលោកមិនទទួលថតផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងឡើយទោះជាឲ្យលោកនៅក្នុងតម្លៃខ្លួនខ្ពស់យ៉ាងណាក៏ដោយការលើកឡើងរបស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសរូបនេះគឺបានធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍និងសរសើរលោកជាខ្លាំងក៏ព្រោះតែគេកម្រឃើញមានតារារូបណាដែលមានគំនិតដូចជាលោកណាស់ទោះបីជាមិនបានលេចមុខនៅក្នុង spot គ្រឿងស្រវឹងក្តីប៉ុន្តែលោកនីកូគឺក្តោបបានឈុតផ្សាយពាណិជ្ជកម្មជាច្រើនដែលមានដូចជាផលិតផលថែរក្សាសម្រស់និងភេសជ្ជៈជាដើមលោកនីកូធ្លាប់បាននិយាយថាលោកមិនទទួលយកការថត spot គ្រឿងស្រវឹងតែសម្រាប់ការចូលរួមនៅក្នុងការច្រៀងគឺជារឿងធម្មតាលោកនីកូត្រូវបានគេចាត់ទុកជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងមិនធម្មតានៅក្នុងស្រទាប់យុវវ័យជាមួយនឹងរូបសម្រស់ដ៏ស្រស់សង្ហាលោកនីកូក៏មានក្បាច់រាំនិង style នៃការតែងខ្លួនតាក់ទាញផងដែរដៃគូចម្រៀងដែលស័ក្តិសមជាមួយលោកគឺកញ្ញាពេជ្រសូលីកាហើយក្រៅពីជាតារាចម្រៀងលោកនីកូក៏បានចូលរួមថតរឿងភាគទូរទស្សន៍ដែលក្រុងនឹងចាក់បញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ហងមាសនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរចា៎បងប្អូនបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មាននេះគឺតកតងទៅនឹងតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកនីកូលោកបានប្រកាសចំហថាលោកមិនថត spot ពាណិជ្ជកម្មគ្រឿងស្រវឹងជាដាច់ខាតបើទោះបីជាឲ្យលោកនៅក្នុងតម្លៃខ្លួនមួយដែលខ្ពស់យ៉ាងណាក៏ដោយចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចាសសូមស្វាគមន៍មកកានព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអោស្គុនកញ្ញាមិនហ៊ានឡើងឆាកទាំងសរសៃខ្ចីតារាចម្រៀងអោស្គុនកញ្ញាបានសម្រាលកូនរយៈពេល1ខែហើយនៅថ្ងៃទី11ខែធ្នូឆ្នាំ2019ប៉ុន្តែរហូតមកទល់នឹងពេលនេះប្អូនថ្លៃថ្កែហងនេះរូបនេះគឺមិនទាន់ឡើងបង្ហាញខ្លួនតាមឆាកតន្ត្រីវិញនៅឡើយបើទោះបីជាមានបណ្ដាក្រុមហ៊ុនជាច្រើនចង់ហៅអ្នកនាងឡើងច្រៀងវិញទាំងនៅសរសៃខ្ចីក្ដីប៉ុន្តែស្វាមីរបស់អ្នកនាងគឺលោកអឹងសុកលីមិនទាន់អនុញ្ញាតឲ្យភរិយារបស់លោកចេញរកលុយនៅពេលនេះទេគឺត្រូវតែសម្រាឲ្យបានរឹងដៃរឹងជើងជាមុនសិនដែលអាចឃ្លាតឆ្ងាយពីការច្រៀងសម្ដែងរយៈពេល3ខែទើបអាចឡើងឆាកវិញបានអ្នកនាងអោកស្គុនកញ្ញាបានរៀបការជាមួយលោកអឹងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019ពលគឺក្រោយរៀបការតែ6ខែប៉ុណ្ណោះនាងក៏សម្រាលបានកូនប្រុសមួយនៅមន្ទីរពេទ្យបំរុងរដ្ឋប្រទេសថៃកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019ដោយដាក់ឈ្មោះកូនប្រុសថាអឹងបញ្ញបុត្រហៅឆូលីការសម្រាលកូនចំថ្ងៃពិសេសគឺថ្ងៃទី11ខែ11ឆ្នាំ2019នេះគឺត្រូវបានគេសង្ស័យថាអុកស្គុនកញ្ញាវះកាត់សម្រាលកូនដើម្បីយកហុងស៊ុយ
ក៏ប៉ុន្តែនាងថាសម្រាលតាមធម្មជាតិទេហើយក៏បំបើកូនដោយទឹកដោះរបស់នាងផ្ទាល់តែម្ដងមហាជនរងចាំមើលថាក្រោយមានកូនមួយនេះអោស្គុណកញ្ញានៅតែមានទីផ្សារខ្លាំងដូចមុនឬក៏ចុះខ្សោយដោយតារាចម្រៀងនិងតារាសម្ដែងមួយចំនួនដែលពេលមានប្តីហើយគឺពិបាកប្រជែងទីផ្សារក៏ប៉ុន្តែអ្នកជំនាញសិល្បៈគឺលោកមេងសិទ្ធីវ័នបានអះអាងថារឿងល្បីឬក៏លែងល្បីគឺមិនពាក់ព័ន្ធរឿងមានប្តីមានកូនអីនោះទេក៏ព្រោះតារាចម្រៀងអាមេរិកគឺនាង Beyoncé មានប្តីមានកូនហើយគឺនៅតែល្បីខ្លាំងដដែលលោកថាអ្នកដែលអាចកំណត់ថាអោស្គុណកញ្ញានៅតែល្បីទៀតឬក៏លែងល្បីនោះគឺមានតែផលិតកម្មហងមាសមួយគត់ក៏ព្រោះតែផលិតកម្មនេះធ្លាប់ធ្វើព្យុះភ្លៀងជាច្រើនលើកច្រើនសារមកហើយគេចង់ឲ្យតារាគេមួយណាល្បីក៏បានដែរនៅនាងអោស្គុណកញ្ញាត្រូវបានមហាជនចាត់ទុកថានាងគឺជាតារាម្នាក់ដែលជោគជ័យទាំងអាជីពចម្រៀងនិងស្នេហានៅឆ្នាំ2019ហើយការខ្លាយទៅជាប្អូនថ្លៃថកែហងមាសនឹងធ្វើឲ្យអោស្គុណកញ្ញាកាន់តែមានអធិពលខ្លាំងថែមទៀតនៅត្រនំដ៏ធំមួយនេះចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងអ្នកនាងអោស្គុណកញ្ញាចា៎បើទោះបីជាមានក្រុមហ៊ុនជាច្រើនបានអញ្ជើញអ្នកនាងឲ្យចា៎ឡើងច្រៀងសម្ដែងវិញក៏ប៉ុន្តែអ្នកនាងអោស្គុណកញ្ញាមិនទាន់ហ៊ានទទួលនោះទេដោយសារតែគិតថាខ្លួនពេលនេះគឺកំពុងតែនៅសរសៃខ្ចីនៅឡើយចា៎មិនទាន់រឹងដៃរឹងជើងស្រួលបួលនោះទេចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សម្រាប់ព័ត៌មានទី3នេះគឺតាក់ទងទៅនឹងប្រធានគណៈកម្មការ Miss Grand International ប្រគល់សិទ្ធឲ្យក្រុមហ៊ុនមហាហង្សជ្រើសរើសបេក្ខនារី4ឆ្នាំជាប់គ្នានៅក្នុងប្រទេសកម្ពុជាប្រធានគណៈកម្មការរៀបចំការប្រកួតប្រជែងសម្រាប់អន្តរជាតិ Miss Grand International ក៏ដូចជាជ័យលាភីលេខ1កញ្ញាឯកនៅក្នុងព្រឹត្តិការណ៍ Miss Grand International 2019គឺបានធ្វើដំណើរមកកម្ពុជានឹងបានធ្វើការប្រគល់សិទ្ធជូនក្រុមហ៊ុនមហាហង្សដើម្បីទទួលជ្រើសរើសតំណាងចេញទៅប្រកួតរយៈពេល4ឆ្នាំជាប់គ្នាខណៈដែលនៅឆ្នាំ2019នេះប្រទេស Venezuela គឺបានធ្វើជាម្ចាស់ផ្ទះនៃការប្រកួតប្រជែងនេះប្រធានគណៈកម្មការ Miss Grand International លោកណាវ៉ាត់គឺបានប្រកាសជាផ្លូវការប្រគល់សិទ្ធឲ្យផលិតកម្មមហាហង្សខ្ល้ายជាក្រុមហ៊ុនទទួលសិទ្ធជ្រើសរើសស្រីស្អាត Miss Grand Cambodia រយៈពេល4ឆ្នាំគឺចាប់ពីឆ្នាំ2020ដល់2023លោកប្រាប់មូលហេតុថាហេតុផលនៃការដកសិទ្ធពីក្រុមហ៊ុនគឺដោយសារតែក្រុមហ៊ុនមុនគឺមិនបានបញ្ជូន Miss Grand Cambodia ឆ្នាំ2019ទៅប្រកួតនៅ Venezuela ដែលលោកថាក្រុមហ៊ុនមហាហង្សជំនាញលើទីផ្សារនិងមានស្នាដៃច្រើនលើវិស័យភាពយន្តនិងកិច្ចការសប្បុរសធម៌ទើបលោកទុកចិត្តនឹងធ្វើការប្រគល់សិទ្ធជូននៅពេលនេះដែលឡាយក្រោយពីទទួលបានសិទ្ធនៅក្នុងការជ្រើសរើសកញ្ញាឯករយៈពេល4ឆ្នាំហើយនោះលោកអិនសុផិនអគ្គនាយកក្រុមហ៊ុនមហាហង្សបានថ្លែងថា
ការប្រកួតជ្រើសរើសបេក្ខភាពកញ្ញាឯកនឹងត្រូវចាប់ផ្ដើមពីខែកុម្ភៈដើមឆ្នាំ2020នេះតទៅដោយនឹងជ្រើសយកអ្នកលេខ1តំណាងខេត្តក្រុងនីមួយនីមួយរួចហើយទើបប្រឡងជ្រើសរើសធំដើម្បីស្វែងរកស្រីស្អាតម្នាក់ដែលស្អាតមានចំណេះដឹងឲ្យចេញតំណាងប្រទេសកម្ពុជាទៅប្រកួតលើឆាកអន្តរជាតិអគ្គនាយកក្រុមហ៊ុនមហាហង្សរូបនេះបានបន្ថែមថាគណៈកម្មការអន្តរជាតិនឹងបញ្ជូនអ្នកជំនាញឲ្យមកបង្វឹកដល់បេក្ខភាពរបស់យើងនៅពេលដែលរកឃើញអ្នកទទួលជ័យលាភីដើម្បីឲ្យមានការយល់ដឹងកាន់តែច្រើនបន្ថែមទៀតនៅក្នុងការដើរម៉ូតរបៀបនៃការដើរបែបបទនៃការប្រកួតនិងការបង្ហាញឈុតផ្សេងៗនៅក្នុងពេលប្រកួតទើបធ្វើឲ្យលោកមិនមានការភ័យព្រួយអ្វីឡើយសម្រាប់បេក្ខនារីតំណាងប្រទេសយើងចេញទៅប្រកួតនៅក្រៅប្រទេសចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី3ចុងក្រោយដែលតកតងទៅនឹងចា៎ព្រឹត្តិការណ៍មហាហង្សគឺទទួលបានសិទ្ធិជ្រើសរើសបេក្ខភាព Miss Grand Cambodia រយៈពេល4ឆ្នាំជាប់គ្នាចា៎ដើម្បីជ្រើសរើសបេក្ខភាពជ័យលាភីដែលមានរូបសម្រស់ស្រស់ស្អាតនិងមានចំណេះដឹងខ្ពង់ខ្ពស់និងទូលំទូលាយចា៎ទៅប្រកួតប្រជែងនៅឯឆាកអន្តរជាតិផងដែរចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចុច Subscribe មកកាន់ Channel របស់នាងខ្ញុំផងដែរចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា